សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំជាមួយនឹងកម្មវិធីបណ្ដាញសង្គម SnapKyu ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាអំពីរបៀប add friend តាមរយៈ QR code និងអំពីរបៀបស្វែងរកមិត្តបន្ថែមទៀតនៅលើបណ្ដាញសង្គមមួយនេះតោះឥឡូវយើងមកមើលអំពីរបៀប add friend តាមរយៈ QR code ទាំងអស់គ្នាការ add friend តាម QR code គឺយើងមានពីររបៀបទី1ប្រសិនបើយើងនៅជិតគ្នាយើងអាច add friend ជាមួយគ្នាបានដោយគ្រាន់តែបើកកម្មវិធី SnapKyu រៀងៗខ្លួនរួចយកទូរស័ព្ទមួយណាក៏បានហើយសូមចុចទៅលើរូបឬមុខងារមួយនេះរួចរើសយក SnapKyu QR code scanner បាទបន្តមកទៀតយើងត្រូវយកទូរស័ព្ទមួយនេះទៅ scan លើទូរស័ព្ទមួយទៀតដោយមិនចាំបាច់ធ្វើអ្វីទាំងអស់គ្រាន់តែដាក់ធ្វើយ៉ាងម៉េចកាមេរ៉ាទូរស័ព្ទរបស់យើងឬក៏ QR code scanner មួយហ្នឹងនៅចំពីលើ QR code ដែលនៅលើទូរស័ព្ទដៃមួយទៀតដែលយើងចង់ add friend ជាមួយរួចយើងនឹងទទួលបានសារមួយបញ្ជាក់ថាយើងបាន add friendដោយជោគជ័យដោយដែលអ្នកទាំងអស់គ្នាបានឃើញខ្ញុំបានទទួលសារមួយគេដាក់ថា you are now friend with កូនខ្មែរ for share ជាងខ្ញុំគ្រាន់តែចុច OK ឥឡូវយើងមកមើលរបៀបទី2ក្នុងការ add friend តាមរយៈ QR code អញ្ចឹងចំណុចទី2នេះគឺសង្កត់ទៅលើនៅពេលដែលយើងអត់នៅជិតគ្នាអញ្ចឹងបើសិនជាយើងអត់នៅជិតគ្នាអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើអ្នកទាំងអស់គ្នាអាចចុចកន្លែង share QR មួយនេះបាទអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញឈ្មោះខ្លួនឯងហើយនឹងកូដបន្តមកទៀតអ្នកនរគ្នាធ្វើការ screenshot ឥឡូវខ្ញុំបាន screenshot code របស់ខ្ញុំទុកហើយអូខេបន្ទាប់ពី screenshot QR code មួយនឹងរួចមកអ្នកនរគ្នាអាចផ្ញើ screenshot មួយនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកនរគ្នាតាមបណ្ដាញសង្គមផ្សេងអូខេឥឡូវឧទាហរណ៍ខ្ញុំបានរូបភាព screenshot ពីមិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំ save វាចូលទៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំអញ្ចឹងដើម្បីធ្វើការ add friend អ្វីដែលអ្នកនរគ្នាត្រូវធ្វើគឺយើងត្រូវចុចប៊ូតុងមួយនេះឬក៏ feature មួយហ្នឹងដដែលប៉ុន្តែលើកនេះគឺខុសពីមុនដោយសារអ្នកនរគ្នាត្រូវរើសយកជម្រើសទី1 QR code on photo app អញ្ចឹងចុចមកអញ្ចឹងអ្នកនរគ្នាឃើញហើយនេះគឺជា screenshot ដែលខ្ញុំបាន screenshot ទុកមុនហ្នឹងបាទឥឡូវខ្ញុំគ្រាន់តែចុចលើ screenshot មួយនេះបាទបន្តមកទៀតគឺខ្ញុំនឹងទទួលបានសារជោគជ័យមួយបាទដោយតែអ្នកនរគ្នាបានឃើញYou are now friend with Paravot អូខេឥឡូវនេះយើងមកដល់ចំណុចចុងក្រោយនៃវីដេអូមួយនេះគឺការស្វែងរកមិត្តបន្ថែមនៅលើ SnapKyu អញ្ចឹងដើម្បីស្វែងរកមិត្តបន្ថែមគឺយើងមាន3ជម្រើសអញ្ចឹងជម្រើសទី1អ្នកនរគ្នាអាច add friend តាមរយៈខាងលើនេះបាទអ្នកនរគ្នាបានឃើញហើយអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុច see all មកអ្នកនរគ្នានឹងឃើញមានមនុស្សជាច្រើនទៀតដែលគាត់កំពុងប្រើប្រាស់ SnapKyu ហើយអ្នកនរគ្នាអាចចុច add friend នៅខាងស្ដាំដៃនេះឧទាហរណ៍អ្នកនរគ្នាគ្រាន់តែ add ចុច add អញ្ចឹងទៅបាទអ្នកនរគ្នានឹងទទួលបាន friend បន្ថែមបើសិនជាអ្នកដែលអ្នកនរគ្នាបាន add ហ្នឹងគាត់ confirm ជំរើសទី2ដែលអ្នកនរគ្នាអាច add friend បានគឺអ្នកនរគ្នាគ្រាន់តែចុចទៅលើកន្លែងរូបកណ្ដឹងនេះឬក៏ notification ចុចលើវាមកហើយទៅកន្លែង friend request បាទអញ្ចឹងនៅខាងក្រោមនេះ people you may know ដូចដែលអ្នកនរគ្នាបានឃើញបាទអញ្ចឹងអ្នកនរគ្នាអាច scroll មកក្រោមទៀតមកបាទអញ្ចឹងមានអ្នកប្រើប្រាស់ច្រើនមែនតើនៅលើ SnapKyu មួយនេះអញ្ចឹងអ្នកគ្នាអាច add friend ទៅគាត់អញ្ចឹងទៅបាទ add អញ្ចឹងទៅចុចទៅអូខេឥឡូវយើងមកមើលជម្រើសទី3គឺជាជម្រើសចុងក្រោយដើម្បីស្វែងរកមិត្តបន្ថែមឬក៏ add friend បន្ថែមនៅលើ SnapKyu អញ្ចឹងដើម្បី add friend បន្ថែមឬក៏ស្វែងរកមិត្តបន្ថែមនៅលើ SnapKyu អ្នកគ្នាគ្រាន់តែចុចប៊ូតុង search នៅខាងលើហើយអ្នកទាំងអស់គ្នាអាចវាយឈ្មោះអ្នកដែលអ្នកទាំងគ្នាចង់ add ឧទាហរណ៍ដាក់ថានេះ search អញ្ចឹងឲ្យតែអ្នកដែលមានឈ្មោះស្តៀងហ្នឹងឬក៏ប្រើប្រាស់អក្សរមួយចំនួនដែលមានប្រហាក់ប្រហែលជាមួយនឹងអ្វីដែលអ្នកនរគ្នាបានបញ្ចូលនៅក្នុងប្រអប់ស្វែងរកវានឹងចេញអញ្ចឹងដូចដែលអ្នកនរគ្នាបានឃើញហើយគ្រាន់តែវាឈ្មោះនៅក្នុងប្រអប់ search ទៅអ្នកនរគ្នានឹងឃើញមាន user ជាច្រើនទៀតអញ្ចឹងគ្រាន់តែចុចទៅលើ account ណាមួយបាទចុចមកហើយអ្នកនរគ្នាអាចចុចពាក្យថា add friend អូខេអញ្ចឹងវីដេអូនេះបានមកដល់ទីបញ្ចប់ហើយសូមអរគុណអ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតមកដល់ចប់ហើយខ្ញុំសង្ឃឹមថានឹងជួបអ្នកនរគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ